បាទពលមានថ្ងៃនេះមិនសូវថ្មីទេគាត់ថាជាអាការអាប់ដេតហើយថាបច្ចុប្បន្នភាពបន្តិចតែមិនថ្មីទេតើតើជាមួយនឹងសហរដ្ឋអាមេរិកគេក្រោយមានការជំទាស់ខ្លាំងគឺលោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកក៏ពិចារណាក្នុងការដកខ្លួនចេញពីការប្រកួតប្រជែងបាទប៉ុន្តែការលើកឡើងនេះគ្រាន់តែប្រភពមួយដែលអះអាងថាស្និទ្ធនឹងលោកបៃដិនបាននិយាយថាអញ្ចឹងប៉ុន្តែជាទូទៅសម្រាប់លោកជូបៃដិនតែម្ដងគឺលោកមិនបានបង្ហាញពីចំហណាមួយឬក៏អារម្មណ៍ណាមួយដែលថានឹងដកខ្លួនចេញពីការប្រកួតប្រជែងតំណែងប្រធានាធិបតីសហរដ្ឋអាមេរិកឆ្នាំ2024នេះទេដែលលោកធ្លាប់និយាយម្ដងហើយម្ដងទៀតថាគឺលោកជាអ្នកមានសមត្ថភាពជាងគេនៅក្នុងបកហើយលោកដឹងរឿងពីរដែលលោកធ្វើបានទី1គឺលោកមានសមត្ថភាពទី2លោកយល់ថាត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យឈ្នះលោកដូណាល់ត្រាំបាទគឺជាការអះអាងរបស់លោកជូបៃដិនបាទបាទជួបលោកបៃដិនដកខ្លួនអញ្ចឹងលោកដូណាល់ត្រាំគឺមិនមាននរណាផ្សេងមកប្រគួតប្រជែងលោកទេឬយ៉ាងណាដែរលោករីណាបាទបាទកាលណាជាជាឧទាហរណ៍ទេបើសិនជាលោកជូបៃដិនប្រកាសដកខ្លួនពីការប្រគួតប្រជែងតាមការអំពាវនាវរបស់មន្ត្រីជាន់ខ្ពស់នៅក្នុងគណៈបកក៏ដូចជាអ្នកបោះឆ្នោតនោះគឺចាំបាច់ត្រូវតែជ្រើសរើសបេក្ខជនថ្មីគណៈបកធំទេមិនឲ្យឈ្នះស្វ័យប្រវត្តិដោយអ្នកបដាលដែលដៃគូមិនបានឡើងក្រុមពោះវានេះជាដើមនោះគឺទទួលជ័យជំនះអញ្ចឹងទេគេថាគេមានគណៈបកសមាជិកជាន់ខ្ពស់ដទៃទៀតដែលគឺរំពឹងថានឹងអាចចូលរួមប្រគួតប្រជែងបានក្នុងនោះក៏គេបានលើកជម្រើស3គេហៅ top choice គឺទី1 top choice របស់គេហ្នឹងគឺអនុប្រធានាធិបតីរបស់លោកជូបៃដិននេះឯងគឺលោកស្រីកាមឡាហារីសដែលជាអនុប្រធានាធិបតីហើយក៏គេយល់ថានឹងមានសមត្ថភាពក្នុងការប្រកួតប្រជែងបានទី2គឺគេបានលើកឡើងពីអភិបាលរដ្ឋកាលីហ្វ័រញ៉ាដែលថាអាចនឹងចូលរួមប្រកួតប្រជែងអភិបាលរដ្ឋផេនស៊ីលវ៉េនីានិងអភិបាលរដ្ឋមីស៊ីហ្គិនដែលជាការលើកឡើងថានឹងអាចចូលរួមប្រកួតប្រជែងប៉ុន្តែរឿងសំខាន់ត្រង់ថាតើប្រតិភូដែលបោះឆ្នោតគ្រប់គ្រងនៅក្នុង primary election នោះនឹងបោះឆ្នោតគ្រប់គ្រងបេក្ខជនដែលនឹងត្រូវឡើងមកជាបេក្ខជនសម្រាប់បាក់បានទៅយ៉ាងណាដោយសារថានៅក្នុងអំឡុងនៃការបោះឆ្នោតបឋមគេប្រើពាក្យថា presidential primary vote គឺប្រតិភូទាំងគ្រប់រដ្ឋទាំង50នឹងដែនដីដទៃទៀតរបស់សហរដ្ឋអាមេរិកគេបានបោះឆ្នោតជ្រើសរើសសម្រាំងមានប្រតិភូជាង 2,000 នាក់ដែលគ្រប់គ្រងលោកជូបៃដិនជាបេក្ខជនប្រធានាធិបតីខាងគណៈបកប្រជាធិបតេយ្យដូច្នេះបើសិនជាលោកដកខ្លួនតើបេក្ខជនដេលីហ្គេតទាំងអស់ហ្នឹងបេក្ខប្រតិភូទាំងអស់នោះនឹងបោះឆ្នោតគ្រប់គ្រងបេក្ខជនថ្មីដែលថានឹងជ្រើសរើសទៅប្រកួតប្រជែងជាមួយនឹងគណៈបកសាធារណរដ្ឋឬយ៉ាងណានេះគឺជាកូនដៅសំខាន់បើសិនជាបេក្ខប្រតិភូជាង 2,000 នាក់មិនបោះឆ្នោតគ្រប់គ្រងបេក្ខជនដែលដាក់ស្នើឡើងនឹងទេមានន័យថាអត់បានមិនអាចគណៈបកទៅជ្រើសយកឋាននេះឬក៏នៅនោះអាចមានសមត្ថភាពឡើងទៅចំនួនលោកជូបៃដិនបានគឺមិនមានគឺមិនអាចធ្វើអញ្ចឹងបានទេអញ្ចឹងរឿងសំខាន់ជាងគេថាតើប្រតិភូដែលគ្រប់គ្រងលោកបៃដិនក្នុងអំឡុងការបោះឆ្នោតជ្រើសរើសបេក្ខភាពគេហៅថាបោះឆ្នោតបឋមនៅកាលពីដើមឆ្នាំកន្លងមកនេះនឹងបោះឆ្នោតគ្រប់គ្រងបេក្ខជនថ្មីឬយ៉ាងណាបាទបាទចុះពាក់ព័ន្ធទៅនឹងការបាទបាញ់ប្រហារទៅលើលោកដូណាល់ត្រាំនោះមកដល់ពេលនេះអាមេរិកមានភាពស្ងប់ស្ងាត់ហើយឬក៏គេនៅបន្តអង្កេតឬក៏លេចចេញព័ត៌មានអ្វីថ្មីបន្ថែមទៀតដែរលោកនេះណាបាទបាទមានតែព័ត៌មានមួយទេដែលថាលោកដូណាល់ត្រាំគេត្រូវបានអ៊ីរ៉ង់ដាក់ជាគោលដៅនៃការតាមធ្វើឃាតនេះគឺជាការចុះផ្សាយពីសារព័ត៌មាននានារបស់សហរដ្ឋអាមេរិកហើយក៏មានការបង្ហើបពីរបាយការណ៍ចារកម្មដែលថាអ៊ីរ៉ង់បានព្យាយាមសងសឹកដោយសារតែការពីឆ្នាំ2020កន្លងទៅដើមឆ្នាំ2020គឺថ្ងៃ7មករាលោកដូណាល់ត្រាំបានបញ្ជាឲ្យធ្វើឃាតអដាមសេនីជន់ខ្ពស់របស់អ៊ីរ៉ង់មួយរូបគឺលោកកាសេមសាឡាមនីដែលលោកដូណាល់ត្រាំបានខាងរដ្ឋការរបស់លោកត្រាំហ្នឹងថាអដាមសេនីរូបហ្នឹងគឺជាអ្នកបញ្ជាឲ្យគេប្រកាសថាប្រយោជន៍ជាតិរបស់សហរដ្ឋអាមេរិកក៏ដូចជាកងកម្លាំងសហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់បាទអញ្ចឹងហើយគឺជាគោលដៅនៃការវាយប្រហាររបស់សហរដ្ឋអាមេរិកហ្នឹងដែលធ្វើឲ្យអ៊ីរ៉ង់សងសឹកតាមសងសឹកវិញនេះគឺជាព័ត៌មានដែលគេថារបាយការណ៍ចារកម្មហ្នឹងគឺបានបញ្ជាក់មកអញ្ចឹងហើយខាងសេវាសម្ងាត់អ្នកការពារប្រធានាធិបតីហ្នឹងក៏បានរឹតបន្តឹងវិធានការសន្តិសុខនឹងខ្លាំងដែរនៅមុនពេលមានការបាញ់ប្រហារនឹងប្រមាណជា 3-4 សប្តាហ៍ដែរហើយបញ្ហានេះគឺខាងមន្ត្រីខាង FBI ក្តីខាងសេវាសម្ងាត់ក្តីថាមិនពាក់ព័ន្ធទៅនឹងអ៊ីរ៉ង់ទេដោយសារថា
ជនបាញ់ប្រហារវ័យ20ឆ្នាំឈ្មោះថូម៉ាស់ម៉ាស៊ូគ្រុកនេះគឺប្រព្រឹត្តដោយខ្លួនឯងតែប៉ុណ្ណោះទេមិនមានការបញ្ជាឬក៏មានការពាក់ព័ន្ធទេជាមួយគ្នានឹងអ៊ីរ៉ង់ក៏ចេញបដិសេធថាខ្លួនមិនធ្វើថោកទាបអញ្ចឹងទេព្រោះលោកដណ្ដ្រាំត្រូវបានចាត់ទុកថាជាអក្រិតជនអញ្ចឹងខ្លួនព្យាយាមដើរផ្លូវច្បាប់ដើម្បីយកលោកដណ្ដ្រាំទៅកាត់ទោសនេះគឺខាងអ៊ីរ៉ង់បានអះអាងប៉ុន្តែពាក់ព័ន្ធនឹងការស៊ើបអង្កេត FBI ហើយនឹងសេវាសម្ងាត់របស់សហរដ្ឋអាមេរិកនឹងក៏កំពុងតែបន្តស៊ើបអង្កេតលើបញ្ហានេះជាមួយគ្នានឹងគឺខាងរដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិរបស់សហរដ្ឋអាមេរិកនឹងក៏ជំរុញឲ្យបើកការត្រួតពិនិត្យឯករាជ្យក្នុងការរៀបចំសន្តិភាពឬក៏រៀបចំសន្តិសុខការពារលោកណត្រាំនឹងថារៀបចំក្នុងកម្រិតយ៉ាងខ្លះគឺមានការត្រួតពិនិត្យបាទហើយខាងសភាលោក Mike Johnson នឹងគឺប្រធានាធិបតីសហរដ្ឋអាមេរិកមកពីគណៈសាធារណរដ្ឋបានប្រកាសថានៅសប្តាហ៍ក្រោយនេះនឹងបង្កើតក្រុមពិសេសមួយធ្វើបាក់ដើម្បីស៊ើបអង្កេតទៅលើបញ្ហាដែលកើតឡើងទៀតអញ្ចឹងស្ថិតនៅក្នុងការស៊ើបអង្កេតនៅឡើយទេដែលឡែកខាងគណៈបកសាធារណប្រជាធិបតេយ្យវិញគឺកំពុងតែមានបញ្ហាតាក់ទងនឹងបញ្ហាដែលថាជំរុញឲ្យលោកជូបៃដិនដកខ្លួនចេញពីការប្រកួតប្រជែងដោយគេមើលឃើញថាកាយសម្បទាក្តីបញ្ញាបាធិរបស់លោកក្តីឬហៅថាសុខភាពស្មារតីរបស់លោកអាចមិនល្អប្រសើរអាចមិនស័ក្តិសមក្នុងការបន្តកាន់តំណែងជាប្រធានាធិបតីបន្តទៀតសម្រាប់អាណត្តិក្រោយហើយម្យ៉ាងទៀតក្រោយការធ្វើកិច្ចពិភាក្សាដេញដោលជាមួយលោកត្រាំដែលបង្ហាញពីអេយ៉ាបတ်មិនល្អមានន័យថាលោកធ្វើអត់ល្អអត់បានល្អក្នុងការឆ្លើយសំណួរក្តីក្នុងការវាយបកទៅដៃគូប្រកួតប្រជែងក្តីហើយចំណុចមួយទៀតក្នុងអំឡុងកិច្ចប្រជុំកំពូលសម្ព័ន្ធយោធា NATO ជាខួប75ឆ្នាំនៅក្នុងទីក្រុង Washington នេះលោក Biden បានប្រឹងប្រែងធ្វើអត្ថាធិប្បាយដោយសម្ដីខ្លាំងខ្លាំងហាក់ដូចជារឹងមាំប៉ុន្តែនៅមានកំហុសឆ្គងខ្លះនឹងពេលខ្លះគឺបាននិយាយខុសទៅទៀតដូចជាណែនាំលោកវលុតមៀសលិនស្គីប្រធានាធិបតីអ៊ុយក្រែនប្រាប់គេថា President Putin ឯជាដើមនេះគឺឲ្យលោកនៅតែមានការនិយាយភ័ន្តច្រឡំច្រានដែលធ្វើឲ្យក្រុមខណៈគ្រប់គ្រងខាងគណៈប្រជាធិបតេយ្យហ្នឹងកាន់តែមានការព្រួយបារម្ភច្រើនឡើងពាក់ព័ន្ធនឹងថាតើលោកស័ក្តិសមក្នុងការដឹកនាំបន្តទៀតឬយ៉ាងណានោះបាទបាទចុះក្រោយពីការបាញ់ប្រហារឲ្យមានរបួសស្នាមរាប់ពីនេះលោកដូណាល់ត្រាំបន្តយុទ្ធនាការរបស់ខ្លួនទៀតឬក៏នៅឡើយទេលោកដូណាល់ណាបាទភ្លាមគឺក្រោយពេលចេញពីមន្ទីរពេទ្យគាត់ថាលោកត្រូវគេបាញ់ធ្លុះទៅជាខាងស្ដាំផ្នែកខាងលើហ្នឹងគឺលោកអត់មានអីទេគឺបិទបង់ហើយចូលរួមក្នុងរយៈពេល2ថ្ងៃក្រោយមកគឺចូលរួមនៅក្នុងមហាសន្និបាតបកដែលជាទីតាំងជ្រើសរើសលោកដូណាល់ត្រាំជាបេក្ខជនប្រធានាធិបតីជាផ្លូវការហើយក៏សមាសន្និបាតហ្នឹងគឺពីថ្ងៃច័ន្ទដល់ថ្ងៃពុធក៏បានបញ្ចប់ទៅនឹងបានជ្រើសរើសអនុប្រធានបេក្ខជនអនុប្រធានាធិបតីរបស់លោកដូណាល់ត្រាំហ្នឹងក៏រួចរាល់ដែរហើយលោកបន្តយុទ្ធនាការជាធម្មតាដោយមានការគ្រប់គ្រងពេញទំហឹងពីខាងគណៈបកសាធារណរដ្ឋនៅក្នុងចំណោមមន្ត្រីនយោបាយជាន់ខ្ពស់រហូតដល់ថ្នាក់ក្រោមនិងអ្នកបោះឆ្នោតក៏បង្ហាញពីការគ្រប់គ្រងខ្លាំងក្លាលើលោករដ្ឋត្រាំនេះដែរបាទចា៎ចូលពាក់ព័ន្ធជាមួយនឹងការក្រៅពីការរឹកបន្តឹងខាងផ្នែកស៊ើបអង្កេតមានបានទៅស៊ើបអង្កេតអំពីស្ថានភាពគ្រួសាររបស់ខ្មាំងកំភ្លើងដែរឬទេលោករីណាបាទព្រមព្រៀងគឺមានការហៅឪពុករបស់ខ្មាំងកំភ្លើងមើលលោកម៉ាស៊ូគ្រុកមកចូលរួមសម្ភាសនៅក្នុងទូទស្សន៍ CNN ដែរតែលោកបាននិយាយពីការសោកស្ដាយហេតុការណ៍កើតឡើងប៉ុន្តែលោកមិនបាននិយាយអំពីកូនប្រុសរបស់លោកគឺរឿងរ៉ាវពាក់ព័ន្ធនឹងកូនប្រុសលោកទេតែលោកថាលោកសហការជាមួយសមត្ថកិច្ចនឹងពេលហ្នឹងគឺខាងអ្នកសុខភាពក៏បានជួបជាមួយក្រុមគ្រូសានិងជួបតាមសាលារៀនដែលមកទូគ្រប់ធ្លាប់រៀនសូត្រដែរគឺនៅវិទ្យាល័យជាមួយគ្នាបានសម្ភាសសិស្សច្រើនអ្នកដែលនិយាយថាគេគឺជាមនុស្សគេហៅថាមិនសូវមាត់កដោយសារគេបូលីច្រើនពេកគេអបតោសអីច្រើនពេកគឺជាមនុស្សដែលមិនសូវចុះចំណោមទេនៅក្នុងសាលារៀនអ្នកខ្លះថាគេហៅថាជាមិត្តរួមថ្នាក់ស្ងៀមស្ងាត់ឬថាគេហៅថាសែតច្រើនម្នាក់ហ្នឹងគេថាដូចជាមានទុកព្រួយច្រើនមិនសូវនិយាយស្ដីប៉ុន្តែជារួមគឺគេបញ្ជាក់នៅកន្លែងធ្វើការនៅក្នុងក្លឹបបាញ់ស៊ីបនៅភីតស្បឺកនៃរដ្ឋផេនស៊ីលវ៉ានីហ្នឹងក៏បញ្ជាក់ដែរថាអេយ៉ាបតគឺមិនមានអ្វីខុសប្លែកទេជារឿងធម្មតាចំនួនស្លូតបូតហើយសូម្បីតែនៅក្នុងមជ្ឈមណ្ឌលស្ដារនីតិសម្បទានិងទីតាំងកន្លែងគេហៅមជ្ឈមណ្ឌលថែទាំមនុស្សចាស់ដែលគេធ្វើការជំនួយផ្នែកជំនួយការផ្នែកម្ហូបអាហារនេះក៏គេបានបញ្ជាក់ដែរថាអេយ៉ាបតមិនមានអ្វីខុសប្លែកទេ
còn bạn đấy còn là hàng sala thiên tết đại bị chạy thang kia ngọc ngắt kia mình sơn dây đây đã xa miền ca bồ ly tra ơn bị mật rôm thân nặng bắt tập bằng à mình tổ bằng áp y linh sao vậy chị đào đi hay chỉ rôm kia hàng ai bị ái mình toàn mình tranh tham miền ca bẹp quán từ này thằng nào thế đòi chấm hiền bật thám còn đàn dây thá kia mình biết nằm rồi nào mối đại thà chị ca khúc khách chung mùi đại nạp xế rồi có chị ca rôm cầm nâng chung mùi đại nạp nó có mình miền đài đời ca sự một cái đấy mình tuân mình chọn lại thế hay còn mình tuân bàn đo lường bên làm ăn ở phía sân ga và phía đi ca và phần đấy phần đấy khang mà được cách bị chạy thành đây không rồi vô nó bỏ kia đấy cứ còn miền thổ thiệt sầm rập phần đất cọp bay chứ còn miền đây này trong làn chẳng chỉ ca sòng sấy hay nơi p đây là chỗ từ chân chân nào mình nuốt nơi không p nuốt cứ miền ca thì ca thà khơi kia bằng hai nhà bàn play play có thể cả từ hàng cầm lăng sầm ngắt về để cầm lăng sầm ngắt tam đó có ba từ hai bên lúc nè sniper nè ban ship nè lơ đập bồ là kia nó có ban khơi cái đại trà lăng là kia mà plate đây nửa về tam đan tới có ban ban hai dòng paint ti khơi máu có miền cả ban bahani cả là như thế này chung với những rừng này thì mình toàn miền cả mình chạy qua miền này chỉ bảo luôn là lái toàn đại chỉ cá sầm phi nâng cả xoay như đó đầm rồi bật thầm để bắt đầu tiếp ba ở côn lôi này là bàn bằng to cho mình hàng kiếm nhiều bài nơi nơi thay đổi làm đấy nhưng chụp những cái cao bạn đó ở côn lần này bàn to từ hàng kênh giá phải mình được trả tiền và phục bồi mình đã từ thủ ban của bà kênh giá bàn hàng pram cao to và nơi nông rót thì này rô bi cao bị miền cả tu ba tài cam bạch trang nông rót tháp bị bá chiến đo ca sầm lấp manu chẳng hạn